តកៅចោវាអត់អីវិញបងចាដាក់អំបិល អត់អីទេ ចា មកសុំបើកមើលទីមើលបងប្អូនបងប្អូនជួយចាប់មើលបងប្អូនអូយមើលនេះអូមើលតកៅបងប្អូននេះមើលដាក់ប្រហែលបងប្អូនបានឃើញទេទៅអឺមើលតកៅឡើងបងប្អូននេះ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 អឺមើលតកៅអឺណាទៀតបងប្អូននេះអូឡើងមកហើយហូបបានដែរ ហូបបានដាក់អំបិលទៅអត់អី អូបងប្អូនមកជ្រុះពេញដីតកៅអឺនេះទៀតអើយបងអើយបងអាហ្នឹងគេហូបបានដែរចាស់ចាស់បងតកៅអញ្ចឹង អត់អីទៅណា អត់ខូចដែរ អត់មានខូចទេដាក់អំបិលប្រៃអី ដាក់អំបិលប្រៃហើយ ចា អើយបងប្អូនអើយតើលើបងគ្របវិញចុះបងណាហើយឬក៏ឲ្យវាចេញឲ្យអស់ ហេចា ឲ្យតកៅចេញឲ្យអស់ហេ ចាក់បាន អើយបងប្អូនអើយហើយនាំកូនចៅហូបអាហ្នឹងទៅ ចា ហូបយកទៅចំហុយថែមឬក៏ យកចំហយដាក់មួយពងទាប្រហុក ពុទ្ធោហើយបងប្អូនអើយបងប្អូនលេងតកៅចង់ហ្មងអឺឥណ្ឌាហើយឥណ្ឌាហឹមដល់ពេលបងឃើញអញ្ចឹងបងខ្លោចចិត្តណាអូន ចា ហើយនាំកូននាំចៅហូបអញ្ចឹងទៅ ចា សើតកៅហើយគាត់ថាហូបបានបងប្អូនអាហ្នឹងហូបបានមែនឬក៏មិនដែរបងប្អូនជួយមើលខ្ញុំតិចមើល ហូបបានដាក់ពងត្រី ជំងយបងប្អូនហើយមើលមើលតកៅជ្រុះពេញចានដែកហឹមកូនហើយកូនពធប្រធាំងហើយកូនល្អល្អណាស់បងប្អូនហើយ4 5នាក់ហឹមហើយឥឡូវបានអីហូបថ្ងៃហ្នឹងហូបអាហ្នឹងទៅ ហូបអាហ្នឹងឯង ហឹមហើយទិញពងទាទៅ ចា ពងទាមកក្របអីចឹងមក បតនាអត់ពងទាក៏អាំង ពង ចាប់លក់ ទា ចេកអាំង អត់មានពងទាហូបអាហ្នឹងសុទ្ធហ្មង ចា អឺបងប្អូនហើយបងប្អូនជួយផងបងប្អូនហើយបងប្អូនឲ្យក្របបានរោងបងប្អូនបានរោងឲ្យចំហូបអីមិនសុំកមិញហ៎ ចា បើសុំកខ្លះទៅបងប្អូនហើយបងប្អូនហើយកមាទោសទៅណាបងប្អូនណាអឥណ្ឌា ចា ឲ្យបងសុំកមាទោសទៅបងប្អូនហើយមិញសួរនាំបងប្អូនយើងទៅថាឲ្យបងសុំទោសបើបងលឹងលុំអីណាអត់សូវគ្រប់ទេបាទបងប្អូនស្មារតីបងប្អូនណាស្មារតីមិនសូវគ្រប់ដូចយើងធម្មតាទេបងប្អូនហើយហើយឥឡូវនេះនៃការលួងលោមយ៉ាងម៉េចទេបងប្អូននេះបានកូនដល់ទៅ4ដល់ទៅ5ពេញនឹងទាំងអស់បងប្អូនឥឡូវនឹងគ្មានអីនៅបងប្អូនមិនទេឥឡូវមិននៅនឹងរោងហ្នឹងបងប្អូនឥឡូវមកហូបអីគេហៅអីមិញ ពងត្រី ពងត្រីសិតតតកៅលោកអើយលោកបងប្អូនហើយបងប្អូនជួយផងបងប្អូនអើយជួយមកសង្កសីមកស្លឹកពីរស្លឹកអីបងប្អូនជួយគ្នាបើអង្គបងប្អូនបងប្អូនមានអង្គហើយបងប្អូនហើយមួយមួយមួយខោមួយអាវបងប្អូនហើយខោនេះរើសយកមកស្លៀកហើយខាងនេះវិញអាវនេះវែងជាងខ្លួនបាទបងប្អូនខាងអត់បិទលេវអូយបងប្អូនហើយបងប្អូនមើលទៅដូចដូចដូចមិនទេបងប្អូនអើយអានមកអាធំមែនតើណាឥណ្ឌាអូន ចា ហើយដល់ពេលឃើញកូនកូនអញ្ចឹងមានអារម្មណ៍មិនទេអូន ណោះស្នោះកូន ហឹមភ្លៀងមកបាត់ហើយនឹងរតនាទេបងប្អូនអើយខ្ញុំតែប៉ុណ្ណេះអូយបងប្អូនចឹងអរគុណច្រើនបងប្អូនសង្ឃឹមបងប្អូនជួយគាត់ផង ដាច់បាយនៅកឡាកំប៉ុងដាក់បយកូនហូបទៅ លោកហើយលោក កូនឈឺមិនដឹងធ្វើម៉េចសុំលមកគេអស់ទៅ បងហើយបងបងប្អូនអើយបងប្អូនហើយពិបាកប៉ុណ្ណាទៅក្នុងនាមយើងម្ដាយហើយកូនឡើងងាលនឹង5 6នាក់នេះហើយធ្វើម៉េច បាក់មិនដឹងធ្វើម៉េចទីតែត្រឿមត្រឿមសួរបង អូបងជំរាបសួរ ចា កូនកូនជំរាបសួរកូននឹងបងគេហ្នឹងហ៎ បងឯង អើយហើយទៅមុខមើលមើលហ្នឹងហើយញ៉ាំបាយនៅចុះ នេះហូបហូប អូយបាយបានអីហូបហ្នឹងអូ បា យ តនាក៏ខកទៅបាតនាក៏ជើងទៅតាមម៉ូតូទៅបង បងប្អូនហើយហើយហ្នឹងផ្ទះរបស់យើងហ្នឹងហ៎ ចា អូហើយនៅជុំគ្នាទាំងអស់គ្នាទៅ ជុំម៉ែគុំកូនឯង ទាំង5 6នាក់ហ្នឹង ចា បងហើយបងហើយមានឈ្មោះអី ខ្ញុំភៀកឥណ្ឌា ភេកឥណ្ឌា ចា បងហើយហើយចុះប្តីយើងទៅណា ប្តីគេទៅស្រុកបាត់ហើយចាប់ពីកូនទឿនបានកន្លះខែល្អឡាច់ផង គេរត់ចោលបាត់ហើយ ចា ពុទ្ធោប្រធាំងហើយបងប្អូនហើយចុះថ្ងៃធ្វើការអីចិញ្ចឹមកូននេះ បើគេមានការងារក៏ទៅជ្រើសរើសស្វ័យគេទៅបើអត់ក៏នៅមើលតកូនទៅ ហើយដល់ពេលអត់ហើយធ្វើម៉េច បើអត់ក៏អត់តាមអត់បើគេបងប្អូនណាគេចែកឲ្យហូបហូបខ្លះហើយ ហូបទៅហើយចូលមានពេលខ្លះដាច់បាយអីពេលខ្លះអត់ អត់ដាច់បាយនៅកឡាកំប៉ុងដាក់បយកូនហូបទៅ លោកហើយលោក កូនឈឺមិនដឹងធ្វើម៉េចសុំលមកគេអស់ទៅ បងហើយបងបងប្អូនអើយបងប្អូនហើយពិបាកប៉ុណ្ណាទៅក្នុងនាមយើងម្ដាយហើយកូនឡើងងាលនឹង5 6នាក់នេះហើយធ្វើម៉េច បាក់មិនដឹងធ្វើម៉េចទីចាស់តែត្រឿម ខ្ញុំយ៉ាងម៉េចបើយើងអត់ហើយហ្នឹង នៅអត់ចេះតែត្រឿមខំថ្មិញអត់បើបត្តនាយើង តែបើយើងអត់បានចុះកូនយើងវាអត់មិនកើតវាត្រូវការហូប ការហូបហើយបានរស់ធ្វើម៉េចបើមិនបានឲ្យកូនហូប ហ្នឹងហើយបងហើយមិនក៏ទឹកភ្នែកពិបាកពេកហ៎ ណែ បងនិយាយឲ្យអស់មកចឹងឲ្យធូរទ្រូងខ្លះប្អូនស្ដាប់ និយាយមិនអស់ ហើយដល់ពេលគេទៅប្តីគេទៅបាត់ហ្នឹងធ្វើម៉េចទៅ បាក់បិចនេះឯងនៅមើលតែអ៊ំអីសិងទៅ បាយទឹកណានៃទេបងប្អូនអើយបងប្អូនហើយយ៉ាង5 6នាក់បងប្អូនហើយមើលនេះមើលអូយកូនហើយកូនធ្វើបាយហើយកូនហ៎ពធោប្រធាំងឲ្យចាស់ចាស់ណាស់ ហេកូន ហើយខ្ញុំមិនដឹងថាត្រូវនិយាយចាប់ពីណាទៅណាដែរបងប្អូននេះឥឡូវហ្នឹងមើលពេលពិបាកពេកអញ្ចឹងបងប្អូនហើយកោផ្គរមកបាត់ទៀតហើយហ្នឹងបងប្អូនហើយទៅភ្លៀងមកម្ដងម្ដងធ្វើម៉េចទៅមើលឡើង លិចទៅនៅសមទួងហើយខ្ញុំកូនជ្រក់ទៅ នាំកូន ខោអាវសើមកទើបមិនហាលខ្លះនៅខ្លះនេះ ហើយក៏អាវឲ្យច្រើនម៉េះលោកឲ្យលោកបងប្អូនហើយមើលអាយ៉ាបងប្អូនមើលណា ឲ្យទេគាត់ឲ្យមកគាត់ឲ្យ អូយហើយនឹងអាយ៉ាធ្លាយទឹកទៀតនេះបងប្អូនមើលមើលទឹកដក់នេះហើយយប់ឡើងគេងនឹងមក ចា ហើយដាក់ក្រាលអីក្តារអញ្ចឹងទៅ ចា ហើយក៏អាវនេះមិនក៏ច្រើនម៉េះ លេង អូបើយបងប្អូនសាំងអាស័យបងប្អូនមើលហឹមអូលោកហើយលោកហើយកស៊ូនេះបានមកពីណា ស៊ូគាត់ខ្ញុំឲ្យមិនដែរ គេឲ្យហ៎ ខ្ញុំឲ្យចា អូ ឲ្យ គេឲ្យបងប្អូនអើយគេឲ្យមើលអូនខិតតក្រោយតិចមកឲ្យបងប្អូននឹងគាត់បានឃើញងើបងប្អូនមើលប្រក់តាមមួយតង់ហើយភ្លៀងមកបានតែមួយជ្រុងនោះទេ ចា ហើយនៅជាមួយម៉ែកូនជុំគ្នានោះទៅបើមកពីខាងនេះសាច់ សាច់ បើខាងមកពីខាងនោះសាច់ សាច់មកមក បងប្អូនអើយបងប្អូនអើយលោកអាយលោកបើមើលឃើញថាពិបាកមកសពនេះឥឡូវនេះហឹមបងប្អូនអើយឥឡូវហ្នឹងការហូបចុកមើលទៅក៏ពិបាកហើយឥឡូវហ្នឹងបងប្អូនគិតឲ្យដូចថាចង់ប្រក់រោងនេះហើយ ចា ឲ្យកូនបាននៅស្រួលខ្លះ ចាអូគាត់ បាទបងប្អូនឥឡូវនេះយើងមានតែគ្រោងឯងបងប្អូនតែសមានតែពីរដើមហ្នឹងបងប្អូនដល់ពេលអញ្ចឹងគាត់ថាគាត់ចង់បានប្រក់ រោងមួយឲ្យវាបាន កូននៅគេ បាទ4 10 20សន្លឹកអីចឹងទៅបាទហើយឲ្យបានកូននឹងវារស់នៅស្រួលបន្តិចបងប្អូនហើយកៅអៅបងប្អូនមើលទៅពីបងប្អូនហើយ ចាំមក បងប្អូ បានតែកូនរោងមួយបានហើយមានរស់ឲ្យច្រើនទេបានតែកូននៅ សុំរោង អត់មានឲ្ មួយ យកូននៅទេ ភ្លៀងមកណាគឺចូលទាំងអស់ហ្មងបងប្អូននេះបាទនេះភ្លៀងសាចូលតាមនេះហ៎បងសាចហ៎សាចូលមកតំហឹងបងប្អូនហើយធ្លុះធ្លាយអស់ហើយបងប្អូនហើយបងប្អូនមើលកៅអៅសត្វតកៅអៅបងប្អូននៅជុំវិញផ្ទះគាត់បងប្អូនមើលកៅអៅអារីរៀលពេញហ្នឹងបងប្អូនហើយកៅអៅនេះសត្វតកៅអៅគេឲ្យណាបងប្អូននេះមើលកៅអៅនៅលើដីវិញសត្វតកៅអៅនេះវិញបងប្អូនបាទកៅអៅមើលនេះបងប្អូនអើយអើយបធោនេះកាយមកប្រឡោះនៅហើយបងប្អូនហ្នឹងហើយនេះបានតង់ថ្មីគេឲ្យមួយទេបងប្អូនកស៊ូហ្នឹងមិនចឹងទេដឹងរតនាទេបាទហើយយប់ឡើងនោះកាយមកប្រឡោះហ្នឹងគេងទៅក្រាលតែកទេលនេះហ៎បាទកាកទេលហ្នឹងគេងជុំគ្នាទៅបងប្អូនហើយបងប្អូនបាទភ្លើងក៏គ្មានបាទទឹកក៏គ្មានស្អីក៏គ្មានទេបងប្អូនហើយមានតែកទេលមួយហ្នឹងគេងជុំម៉ែជុំកូនហើយបើសិនជាភ្លៀងមកវិញនោះតែគៀនក៏គេងគៀននោះបើគេងគៀននេះគេងមិនកើតទេបងប្អូនហើយបងប្អូននេះបើយើងបានរោងអីអាសាទបានហ្នឹងបងប្អូនហើយសង្កសីអី4 10 20 30សន្លឹកអីមកបងប្អូនប្រក់ជូនគាត់ទៅបានឲ្យបានកូនចៅបានក្មួយបានអីនៅជុំគ្នាអញ្ចឹងណាបង កុំឲ្យពិបាកពេកបងអើយបងអូយបងប្អូនហើយត្រីនឹងបានពីណាមក ជួយធ្វើគេគេឲ្យ អូជួយធ្វើគេគេឲ្យប៉ុណ្ណឹង ចា អូយមកមកមកជួយជួយអូធ្ងន់ទៀតហ៎ហើយហាលអើយហើយបានហ្នឹងហ្នឹងរាល់ថ្ងៃហ្នឹងហ៎ ចា អូហើយនេះអីគេ ពងត្រី អូមកបើចូលផ្ទះមកយ៉ាត់ភ្លៀងមកសើមខំហាលផងស្ងួតអីប៉ែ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 អូយបងប្អូនហើយបងប្អូនមកដាក់ឲ្យស្រួលបួលមកដាក់ក្នុងមកដាក់ក្នុងមកដាក់តែក្នុងសិនហ្នឹងបើប៉ែបសិនប៉ែបសិនប៉ែបសិនម៉ាក់អើយកូនអើយយ៉ាត់ជន់ឥឡូវម៉ាក់អង្គុយហ្នឹងទៅហើយគេឲ្យហ្នឹងទៅហើយដល់ពេលគេមានអញ្ចឹងយើងទៅជួយធ្វើគេទៅ គេឲ្យហូបខ្លះ លោកហើយលោកពធពធាំងហើយបងប្អូនហើយមិញបើអត់ប្រាប់ទេមិនស្រួលភ្លេចទេនេះតែភ្លេចហ្នឹងភ្លៀងមកហ្នឹងសើមអស់លេងបានអីហូបអីបាទបងប្អូនបាទអញ្ចឹងថ្ងៃនេះពុកម៉ែបងប្អូនហើយខ្ញុំមានថវិការបស់បងប្រុសវិរៈសេនីយ៍ឯកបាទគូច័ន្ទហេងបាទស្នងការរងនគរបាលខេត្តព្រះសីហនុបាទដែលលោកបានផ្ដល់ជូនឲ្យក្រុមការងារជក់ចិត្តបាទដើម្បីបាទចែករំលែកទៅដល់បងប្អូនលោកតាលោកយាយ មិនថាទីណាកន្លែងណាទេបងប្អូនឲ្យមានការទុកលំបាកឥឡូវនេះបានជួបជាមួយនឹងបងអូនស្រីមកសុំឈ្មោះម្ដងទៀតមក ខ្ញុំឈ្មោះភីឥណ្ឌា ភីឥណ្ឌាភីឥណ្ឌាបងប្អូនឥណ្ឌាបងអូនស្រីឥណ្ឌាអាយុ32ឆ្នាំហើយបងប្អូនហើយហើយរស់នៅចិញ្ចឹមកូន4 5នាក់បាទហើយឥឡូវនេះចង់បានគ្រោងខ្ទមនេះបាទតែមិនដឹងថាត្រូវអឺបានមិនបានយ៉ាងណាទេបងប្អូនទាំងអស់គ្នាតែសង្ឃឹមថាបានណា ចា ហើយថវិកា បាន របស់បងប្រុសបាទគូច័ន្ទហេងរួមជាមួយនឹងភរិយារបស់គាត់ដូចជាក្រុមគ្រួសារគាត់កូនចៅគាត់ណាបាទចំនួន10,000រៀលបាទអញ្ចឹងបងអូនមានពាក្យអីផ្ដែផ្ដាំអរគុណឬក៏ផ្ដាំផ្ញើទៅដល់គាត់ទៅណា បងដែលអបធម្មប្អូននេះដល់ភរិយាបងដែលបានជួយប្អូននេះប្អូនសូមអរគុណណាសូមឲ្យបងរស់ស៊ីឲ្យមានបានជុកជក់ជុកជុំបងទៅណាជួយថែជួយថែកូនចៅបានសុបាយបងអើយ សាធុសាធុចឹង មួយ សង្ឃឹម បង ថាបងប្រុស នេះបងលឺដល់បងហើយបងនៅបានឃើញ គាត់សប្បាយចិត្ត ចាបងនៅសប្បាយចិត្តនឹងបុគ្គលនឹងបុគ្គប្តីរបស់បងនេះ បាទពុកម៉ែបងប្អូនហើយហើយសង្ឃឹមថាបងស្រីបងប្រុសដូចជាក្រុមគ្រួសារគាត់នឹងបានមើលឃើញនិងសប្បាយចិត្តនិងរីករាយនៅអ្វីដែលគាត់បានផ្ដល់ជូនឲ្យខ្ញុំអត់មានពាក្យអីទេមានតែពាក្យថាអរគុណ ខ្ញុំហើយខ្ញុំអត់សូវចេះនិយាយទេខ្ញុំតែបានតែ សង្ឃឹមថា ចា 10,000រៀលនេះនឹងជួយបងបានខ្លះដែរណាបងណា ចា មិនច្រើនណាស់ណាទេប៉ុន្តែអាចបងសម្រួលបានអញ្ចឹងអរគុណណាស់សម្រាប់ទឹកចិត្តហើយក៏ជូនពរបងប្អូនយើងដូចជាពិសេសគឺបងប្រុសបាទវិរៈស្នេហ៍ឯកគូច័ន្ទហេងស្នងការរងនគរបាលខេត្តព្រះសីហនុរួមជាមួយនឹងក្រុមគ្រួសារឲ្យសុខសប្បាយទាំងអស់គ្នាអរគុណច្រើនពីខ្ញុំបាទជក់ចិត្តបាទអរគុណ។